ញ្ញាធិការក្រុងភ្នំពេញដែលមានទាំងក្រុមសន្តិសុខខណ្ឌ7មករារាប់សិបនាក់បានប្រើកម្លាំងបាយដើម្បីបំបែកការតវ៉ារបស់សមាជិកគ្រួសារអតីតមន្ត្រីនៅសកម្មជនគណបក្សសង្គ្រោះជាតិដែលភាកច្រើនជាស្ត្រីដោយមិនអោយពួកគេឈរតវ៉ានៅជាប់របងសាលាដំបងរាជធានីភ្នំពេញឡើយក្រុមអញ្ញាធិការក្រុងភ្នំពេញជាច្រើនអ្នកនៅថ្ងៃទី24ខែកក្កដានេះបានចាប់អូស្ត្រីជាក្រុមអ្នកតវ៉ាទាំងនោះកាត់ថ្នល់ទាំងបង្ខំបណ្ដាលឲ្យមានស្ត្រីខ្លះរបួសដៃជើងក្បាលនិងដងខ្លួនខណៈពួកគេប្រមាណ50នាក់នាំគ្នាទៅតវ៉ានៅខាងមុខសាលាដំបងរាជធានីភ្នំពេញទាមទារឲ្យដោះលែងស្វាមីឬឪពុករបស់ពួកគេចំនួន17នាក់ដែលត្រូវបានអញ្ញាធិការរបស់លោកហ៊ុនសែនចាប់ខ្លួននិងចោទប្រកាន់ពាក់ព័ន្ធនឹងបទល្មើសផ្សេងៗការតវ៉ារបស់ក្រុមស្ត្រីដែលជាភរិយាជាកូននិងជាសាច់ញាតិរបស់អតីតមន្ត្រីបកប្រឆាំងទាំងនេះធ្វើឡើងគណៈសាលាដំបងរាជធានីភ្នំពេញនិងសាលាឧត្តរបើកសវនកម្មសំណុំរឿងអតីតមន្ត្រីបកសង្គ្រោះជាតិ2នាក់នៅថ្ងៃសុក្រនេះនៅក្នុងវីដេអូដែលត្រូវបានចែកចាយនៅលើបណ្ដាញសង្គម Facebook បានឲ្យដឹងថាការតវ៉ានោះក្រុមស្ត្រីនិងសាច់ញាតិអ្នកជាប់ឃុំទាំងនោះទាមទារឲ្យដោះលែងប្តីឬសាច់ញាតិរបស់ខ្លួនឲ្យមានសេរីភាពឡើងវិញព្រោះពួកគេមិនបានធ្វើខុសដោយការចោទប្រកាន់នោះឡើយលើពីនេះការបន្តឃុំខ្លួនសមាជិកគ្រួសាររបស់ពួកគាត់ក្នុងស្ថានភាពបែបនេះធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ជីវភាពគ្រួសាររបស់ពួកគេទាំងមូលតែម្ដងយ៉ាងនេះក្តីការតវ៉ារបស់សាច់ញាតិអតីតមន្ត្រីបកប្រឆាំងនៅមុខសាលាដំបងមិនបានជោគជ័យឡើយដោយសារអាជ្ញាធរក្រុងភ្នំពេញបានបំបែកក្នុងរូបភាពប្រើកម្លាំងបាយនិងរំខានដល់សកម្មភាពរបស់ពួកគេតែម្ដងក្រោមហេតុផលថាដើម្បីរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈក្រោយការតវ៉ានៅមុខសាលាដំបងមិនបានជោគជ័យក្រុមស្ត្រីដែលជាសាច់ញាតិរបស់អតីតមន្ត្រីបកប្រឆាំងអមដោយកូនតូចតូចមួយចំនួនផងបាននាំគ្នាធ្វើដំណើរដោយថ្មើរជើងយកញាត់ទៅដាក់នៅស្ថានទូតអង់គ្លេសប្រចាំនៅកម្ពុជាដើម្បីស្វែងរកកិច្ចអន្តរាគមន៍ដោះលែងសាច់ញាតិរបស់ខ្លួនឲ្យមានសេរីភាពឡើងវិញរហូតមកទល់ពេលនេះសំណុំរឿងធំធំពាក់ព័ន្ធនឹងមន្ត្រីបកសង្គ្រោះជាតិជិត20ករណីហើយដោយរួមទាំងសំណុំរឿងរបស់ប្រធានគណៈបកមួយនេះគឺលោកកឹមសុខាកំពុងស្ថិតក្នុងដៃតុលាការទៅហើយអ្នកទាំងនោះត្រូវបានតុលាការចាប់ប្រកាន់ពាក់ព័ន្ធនឹងបទល្មើសផ្សេងៗដូចជាត្រូវរើជាមួយរដ្ឋបរទេសការរួមគំនិតក្បត់ការចាប់ប្រកាន់ពីបទញុយញងឲ្យប្រព្រឹត្តបទល្មើសនិងការញុយញងកុំឲ្យយោធាស្ដាប់បង្គាប់ជាដើមអ្នកវិភាគនយោបាយនៅក្រៅប្រទេសលោកកឹមសុខបានលើកឡើងនៅថ្ងៃសុក្រនេះតាមបណ្ដាញសង្គម Facebook របស់លោកថាគ្មានយុត្តិធម៌គឺអត់ប្រជាធិបតេយ្យគឺជាសន្តិភាពក្នុងភ្លើងលោកបន្តថាវីរៈបរោះជាតិដែលបានលះបង់ជីវិតគឺជាគំរូដ៏អស្ចារ្យបំផុតយ៉ាងណាលោកថាដើម្បីសង្គ្រោះជីវិតប្រជាធិបតេយ្យកម្ពុជាគឺថាពលរដ្ឋខ្មែរត្រូវការវីរៈបរោះភ្នែករស់បន្តដឹកនាំសកម្មភាពទាមទារយុត្តិធម៌នៅសៃវៀនកម្ពុជាវីរៈបរោះភ្នែករស់គឺបុគ្គលដែលហ៊ានចូលរួមឬដឹកនាំសមរភូមិតស៊ូមតិសកម្មដោយមិនខ្លាចធ្វើពលកម្មគ្រប់យ៉ាងដើម្បីបុព្វហេតុជាតិតាមបំណងប្រាថ្នារបស់ប្រជាពលរដ្ឋទូទៅដូចជាវីរៈបរោះពលីជីវិតដែរលោកជឿជាក់ថាប្រទេសកម្ពុជានឹងអាចមានវីរៈបរោះភ្នែករស់ក្នុងពេលមិនយូរឆ្នាំខាងមុខបើមិនដូច្នោះទេកម្ពុជានឹងលិចលង់ស្រង់លេខរួចតែម្ដង